ពុទ្ធរតនត្រ័យបានប្រោនប្រោនគ្នាកាយវន្តនីកាយវន្តនីកាយវន្តនីอิเมติปะทุปะอันติสังขารเอปุจจังธัมมังสังขังอภิปุจจะยะเมเมตาปะตาตินังมุนาวันตานัญจะมัยอัญจะติกะรันตังอัตถายะตายะสุขNamo Buddhaya.
Yeah.
ទាំងពួងបានសានបងហើយ
បាទ
ាប្រធានកងបណ្ឌរស័យមានសមាសាទកំលៀនមួយដៃគុណនមស្ការត្រៃរតនាប្រសើរគួរសមអានិសង្ឃតកោថាណពៀរងនិជាមេជាបៃជវេកានត្រៃយ៉ាងជ័យI'm a man.
នីអត្មៃគឺចែកទួប្រមាណមិនហើយការបានបានផងកិរិយាប្រព្រឹត្តទៅនៃកិរិយាបានទាំងបួនត្រីសេចក្តីមិនមានតមានមិនច្រអូកាយមិនច្រអូចាញ់ជាអនន្តកិរិយានៅសប្បាយក្នុងកិរិយាបានទាំងបួនត្រីI'm back.
สรณังกัจฉามิตตเตยํเปธัมมะสรณังกัจฉามิตตเตยํเปสังฆังสรณังกัจฉามิกยํปะกะรณะสมปานะปะปัตปะทะปะสังฆิยะติปันติรังลังจิกํรอดไปI'm going to die.
Amen.
ស្រែល្បែងផ្ដាល់ទាំងឡាយទ្វេត្រង់ខ្លួនមីSay.
Yes, I am.
Good morning, អរុនសួស្តី